ស្មាគមប្រិមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅក្រៅកកកសោដានីតាប្រកាសឲ្យស៊ីសុធេរាសុំទោសខ្លួនជាបន្ទាន់បើមិនអញ្ចឹងទេប្តឹងទារលុយចិត្ត